តែតាមគំនូ AI របស់វិចិត្រករម្នាក់នោះរើ work ដោយមនុស្សប៉ិតប៉ិតតែម្ដងគំនូសិល្បៈដែលឆ្នៃចាញ់ដោយបច្ចេកវិទ្យា AI គឺតែងតែតើតួរងប្រតិកម្មវិគុណមិនដែរបាដាច់ឡើយប៉ុន្តែណាផលិតគុណនឹងជាវិចិត្រករសញ្ជាតិនីសេរីយ៉ាម្នាក់ដែលមានឈ្មោះថា Mark Leigh Faber ក៏បានធ្វើការនិយាយឃើញលើករណីមួយនេះផ្សេងវិញមិនខាន់ បាទមិនធម្មតាទេបងប្អូនបានចំពោះគំនូរមួយនេះណាបើលោក Macklin Eifers ក៏បានប្រើប្រាស់បច្ចេកវិទ្យា AI បូករួមជាមួយនឹងការស្រមៃស្រមៃរបស់លោកផងក៏បានគូបង្កើតមានជារូបភាពយ៉ាងរចររឹមបំផុតមើលស្ងតែមិនដឹងថាជាគំនូរនោះឡើយបន្តែទ្រង់រូបភាពដែលលោក Macklin គូគឺជារូបភាពនៃមនុស្សໄວចំណាស់ដែលលើឆាបង្ហាញ mode បង្កួតភាពឆ្លាតវៃរបស់ពួកគេ ដែលមើលទៅស្អាតស្អាតតែកផ្នែកបំផុតមិនសរសើរមិនបានឫកំណត់របស់លោកទាំងនេះបានតែកតែងមើលចូលចលនាចរាចរណ៍ច្រកឡាននឹងមកចេញមតិប្រងព្រិតសរសើរពីភាពឆ្នៃប្រដတ်របស់លោកគ្រប់គ្រប់គ្នាតែម្ដងបងបងប្អូនមើលទៅគឺមួយផ្លែតគេថាជាការថតរូបហ្នឹងណាឬក៏ជារូបថតបងបងប្អូនបាទប៉ុន្តែការពិតទៅគឺមិនមែនជារូបថតទេបងបងប្អូនគឺជាការគូបាទគូតាម AI ណាមើលទៅគឺសង្ឃតែបាទដូចជារូបថតទៅឲ្យ ប៉ុន្តែតាមពិតទៅជាការគូតែមើលទៅពិតជាមិនគួរជឿណាគឺអស្ចារ្យមែនតាបាទហើយប៉ារ៉ាមីតនេះដែរគឺមានតែប៉ុណ្ណាទេបាទសូមអរគុណសូមជម្រាបលា